សភាពាណិជ្ជកម្មកម្ពុជារៀបចំនៅសិក្ខាសាលាទៅលើប្រធានបទការលើកកម្ពស់ម៉ាកយីហោ Digital តាមរយៈការផលិតមាតិកានិងរូបភាពសម្រាប់ផលិតផលខ្មែរស្ថាប័ន GS1 កម្ពុជាគាំទ្រដោយសហភាពពាណិជ្ជកម្មកម្ពុជានារសៀលថ្ងៃទី10ខែកក្កដាឆ្នាំ2026បានរៀបចំសិក្ខាសាលាលើប្រធានបទការលើកកម្ពស់ម៉ាកយីហោ Digital តាមរយៈការផលិតមាតិកានិងរូបភាពសម្រាប់ផលិតផលខ្មែរក្នុងគោលបំណងជួយគាំទ្រសហគ្រិនអ្នកផលិតក្នុងស្រុកឲ្យយល់ដឹងកាន់តែច្បាស់ពីការប្រើប្រាស់បច្ចេកវិទ្យា Digital ការកសាងម៉ាកយីហោនិងការបង្កើតមាតិកាប្រកបដោយគុណភាពនិងក្លាយទៅជាកត្តាសំខាន់ក្នុងការជួយឲ្យផលិតផលខ្មែរកាន់តែមានសមត្ថភាពប្រកួតប្រជែងទាំងក្នុងទីផ្សារកម្ពុជានិងទីផ្សារអន្តរជាតិតាមរយៈបទពិសោធន៍ចក្ខុវិស័យទស្សនៈទានរបស់វាគ្មិនជាអ្នកជំនាញលើវិស័យពាក់ព័ន្ធសិក្ខាសាលានេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពអាយុដំអុកញ៉ាងួនមេងតិចអគ្គនាយកសហភាពពាណិជ្ជកម្មកម្ពុជាតំណាងអ្នកអង្គការគិតមេងប្រធានសហភាពពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានសម្រាប់កម្ពុជានិងមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាសហភាពពាណិជ្ជកម្មកម្ពុជាស្ថាប័នបាកូតតំណាងមកពីក្រសួងសមាគមពាក់ព័ន្ធដៃគូធនាគារដៃគូផ្សារដុំនិងលក់រាយក៏ដូចជាផ្សារទំនើបអាជីវករផលិតករនិងពាណិជ្ជករប្រមាណជាង150នាក់នៅក្នុងឱកាសសិក្ខាសាលានេះឯកឧត្តមអង្គការងួនមេងតិចអគ្គនាយកសហភាពពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងថាក្នុងយុគសម័យនៃការតភ្ជាប់ទំនាក់ទំនងតាមបែប Digital ទីផ្សារលែងកំណត់ត្រឹមតែពាក្យព្រំដែនភូមិសាស្ត្រទៀតហើយខណៈដែលគុណភាពផលិតផលគឺជាមូលដ្ឋានគ្រឹះក៏ប៉ុន្តែការធ្វើឲ្យគេស្គាល់ផលិតផលគឺជាកត្តាកំណត់ជោគជ័យថ្ងៃនេះយើងជួបជុំគ្នាដើម្បីពិភាក្សាស្វែងយល់ពីការកសាងម៉ាកយីហោ Digital ដែលពិភពលោកបានផ្លាស់ប្ដូរឯកឧត្តមអង្គការបានមានប្រសាសន៍បន្ថែមថាការពីអតីតកាលអាជីវកម្មភាគច្រើនពឹងផ្អែកទៅលើទីតាំងនិងទំនាក់ទំនងផ្ទាល់ដើម្បីលក់ផលិតផលក៏ប៉ុន្តែក្នុងយុគសម័យបច្ចុប្បន្ននេះទីផ្សាររបស់អាជីវកម្មបានផ្លាស់ប្ដូរមកស្ថិតនៅក្នុងទូរស័ព្ទដៃរបស់អតិថិជនដូច្នេះការបង្កើតវត្តមានលើប្រព័ន្ធ Digitalនិងការផលិតមាតិកាប្រកបដោយគុណភាពគឺជាកត្តាចាំបាច់សម្រាប់ភាពជោគជ័យរបស់អាជីវកម្មឯកឧត្តមអង្គការបានបញ្ជាក់ថាបើទោះបីជាផលិតផលមានគុណភាពយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រសិនបើខ្វះមាតិកានិងរូបភាពដែលមានភាពទាក់ទាញនិងអាចបង្កើតការចាប់អារម្មណ៍នោះនឹងពិបាកតាក់ទាញអ្នកអតិថិជនចំនួនថ្មីហើយអតិថិជនសម័យបច្ចុប្បន្ននេះមិនសម្រេចចិត្តទិញដែលផ្អែកទៅលើតម្លៃឬក៏ព័ត៌មាននៅលើស្លាកផលិតផលតែមួយមុខនោះទេពួកគេសម្រេចចិត្តទិញនៅពេលដែលផ្អែកទៅលើអារម្មណ៍និងទំនុកចិត្តដែលកើតចេញពីពិសោធន៍នៃការទស្សនាមាតិកា Digital និងការយល់ឃើញចំពោះម៉ាកយីហោឯកឧត្តមអង្គការបានគូបញ្ជាក់ថាក្នុងសម័យកាលនេះម៉ាកយីហោមិនមែនគ្រាន់តែជាស្លាកសញ្ញាទៀតទេគឺជាសាច់រឿងដែលអតិថិជនចង់ស្ដាប់ចំពោះសហគ្រិនខ្មែរការធ្វើ Digital Branding ការផ្ដល់នូវអត្ថប្រយោជន៍ចម្បងដូចជាសហគ្រាសខ្នាតតូចនៅតាមបណ្ដាខេត្តអាចក្លាយទៅជាម៉ាកយីហោដែលគេទទួលស្គាល់ទូទាំងប្រទេសនិងឈានទៅកាន់ទីផ្សារអន្តរជាតិដោយមិនចាំបាច់មានហាងផ្ទាល់ខ្លួនគ្រប់ទីកន្លែងឯកឧត្តមអង្គការងួនមេងតិចបានបន្ថែមថាអតិថិជនសម័យថ្មីនេះផ្ដោតសំខាន់ទៅលើបទពិសោធន៍ដែលមើលឃើញតាមរយៈការប្រើប្រាស់រូបភាពនិងវីដេអូដែលមានគុណភាពខ្ពស់មិនត្រឹមតែបង្ហាញអំពីផលិតផលប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងជួយបង្កើនតម្លៃផលិតផលឲ្យក្លាយជាជម្រើសដែលអតិថិជនមិនអាចរំលងបានការរៀបចំមាតិកា Digital ឲ្យមានភាពច្នៃប្រឌិតនិងស៊ីវិល័យនឹងជួយបង្កើនតម្លៃបន្ថែមដល់ផលិតផលខ្មែរធ្វើឲ្យអតិថិជនមានទំនុកចិត្តខ្ពស់លើគុណភាពមិនចាញ់ផលិតផលនាំចូលនោះឡើយសហភាពពាណិជ្ជកម្មកម្ពុជាក្រោមការដឹកនាំរបស់អ្នកអង្គការគិតមេងប្រធានសហភាពពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានសម្រាប់កម្ពុជាបានបដិញ្ញាចិត្តជំរុញឲ្យផលិតផលខ្មែរមានវត្តមានគ្រប់ទីកន្លែងដើម្បីឲ្យផលិតផលយើងមានទីផ្សារហើយត្រូវផ្ដោតទៅលើការកសាងម៉ាកយីហោតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាដើម្បីប្រាប់ពីប្រភពដើមនិងតម្លៃនៃផលិតផលគុណភាពនិងការវេចខ្ចប់ហើយត្រូវយកចិត្តទុកដាក់លើស្តង់ដារការរចនា design ដែលទាក់ទាញភ្នែកអតិថិជនលេខកូដផលិតផលគឺការប្រើប្រាស់លេខកូដ884គឺជាការបញ្ជាក់ពីអត្តសញ្ញាណជាតិក៏ដូចជាការធានានៅភាពសុក្រឹតក្នុងខ្សែចង្វាក់ផ្គត់ផ្គង់ឯកឧត្តមអង្គការងួនមេងតិចបានលើកឡើងបន្តថាការធ្វើយុទ្ធនាការ Digital គឺមានភាពចាំបាច់សម្រាប់ការឈរជើងលើទីផ្សារនិងការរីកចម្រើនរបស់សហគ្រាសហើយក៏បានសង្ឃឹមថាសិក្ខាកាមនាពេលនេះនឹងជួយតម្រាយផ្លូវឲ្យធុរជនមានចំណេះដឹងគ្រប់គ្រាន់ដើម្បីយកជ័យជំនះនៅលើទីផ្សារ Digital ព្រមទាំងស្របទៅតាមទិសដៅរបស់ក្រសួងពាណិជ្ជកម្មក្នុងការបន្តពង្រឹងសមត្ថភាពធុរជនក្នុងស្រុកជំរុញបរិវត្តកម្ម Digital និងពង្រឹងឱកាសនាំចេញផលិតផលកម្ពុជាទៅកាន់ទី
ផ្សារអន្តរជាតិស្របតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងការកសាងសេដ្ឋកិច្ច Digital និងសង្គម Digital ប្រកបដោយចីរភាពធនាគារ MB Cambodia Moko តែងតែសហការនិងគាំទ្រយ៉ាងសកម្មជាមួយសហភាពពាណិជ្ជកម្មកម្ពុជាតាមរយៈស្ថាប័ន GS1 Cambodia ក្នុងគោលបំណងជំរុញបរិយាបន្នហិរញ្ញវត្ថុនិងការធ្វើពិពិធកម្មផលិតផលព្រមទាំងការលើកកម្ពស់សក្តានុពលសហគ្រាសធុនតូចនិងមធ្យមផងដែរក្នុងឱកាសដ៏វិសេសវិសាលនេះលោកហឹមភីរំនាយកប្រតិបត្តិសេវាកម្មធនាគារបុគ្គលនៃធនាគារ MB Cambodia Moko បានមានប្រសាសន៍ថាដើម្បីឲ្យផលិតផលខ្មែរអាចប្រកួតប្រជែងនៅលើទីផ្សារ Digital នាពេលបច្ចុប្បន្នបានម្ចាស់អាជីវកម្មពិតជាចាំបាច់ត្រូវតែមានទុនគ្រប់គ្រាន់ក្នុងការធ្វើទីផ្សារបែប Digital និងការផ្សព្វផ្សាយម៉ាកយីហោឲ្យមានភាពទាក់ទាញលោកបន្ថែមថាដើម្បីគាំទ្រដល់វឌ្ឍនភាពនេះធនាគារ MB Cambodia បានត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់នូវឥណទានអាជីវកម្មដែលមានអត្រាការប្រាក់សមរម្យបំផុតចាប់ពី 6.5% ក្នុងមួយឆ្នាំជាមួយនឹងរយៈពេលឥណទានវែងរហូតដល់15ឆ្នាំដែលជួយកាត់បន្ថយទំហំនៃការបង់ប្រាក់ត្រឡប់ប្រចាំខែមកវិញនិងបង្កើនភាពងាយស្រួលក្នុងការគ្រប់គ្រងលំហូរសាច់ប្រាក់លើពីនេះសេវាឥណទានរបស់ធនាគារ MB Cambodia ក៏មានភាពបត់បែនខ្ពស់ក្នុងការឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងបូករួមទាំងសេវាធនាគារ Digital ដ៏សម្បូរបែបដែលជួយសម្រួលដល់ការគ្រប់គ្រងហិរញ្ញវត្ថុទាំងក្នុងអាជីវកម្មនិងជីវភាពរស់នៅប្រចាំថ្ងៃសូមបញ្ជាក់ថាសិក្ខាសាលានេះត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្ដល់ជូនអ្នកចូលរួមនៅចំណេះជំនាញពាក់ព័ន្ធទៅនឹងទីផ្សារ Digital និងម៉ាកយីហោតាមបណ្ដាញផ្សព្វផ្សាយសង្គមតាមការថតរូបផលិតផលការបង្កើតមាតិកាដែលទាក់ទាញទទួលបានចំណេះដឹងអំពីជម្រើសហិរញ្ញប្បទាននិងដំណោះស្រាយធនាគារឱកាសផ្គូផ្គងរវាងសិប្បករផលិតករដៃគូចែកចាយនិងផ្សារទំនើបនានា